vác cấm mọc căn nhà tí con lập hiệp nay chi vật វត្តមានជាបារសាសូមគោរពជម្រាបសួរលោកលោកស្រីនិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់ជាមួយនៅវិទ្យុគ្រួសារFM 90.5ផ្សាយចេញពីរាជធានីភ្នំពេញនិងFM 90.3ខេត្តកំពង់ធំបាទសូមស្វាគមន៍វត្តមានលោកនាងមកកាន់នាទីគុណភាពនៃជីវិតបាទដែលនាទីនេះតែងតែលើកយកនៅអត្ថបទល្អៗដើម្បីចែកជូនប្រិយមិត្តនៅគន្លឹះក៏ដូចជាទម្លាប់ខ្លះៗដើម្បីផ្លាស់ប្ដូរខ្លួនយើងឲ្យមានការរីកចម្រើនក្នុងជីវិតរស់នៅប្រចាំថ្ងៃ បាទអត្តបទយើងនៅថ្ងៃនេះនិយាយអំពីហេតុអ្វីងងុយគេងនៅពេលអានសៀវភៅបាទចង់ដឹងថាអត្តបទនេះមានអត្ថន័យយ៉ាងណាសូមតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅ មូលហេតុទី 1 អត់ចេះជ្រើសរើសសៀវភៅអាន វិញស្រួលក្នុងការដែលយើងងងុយនៅពេលដែលយើងអានសៀវភៅអ្វីដែលមិនតាក់ទងនឹងជីវិតរបស់យើងឬមិនតាក់ទងទៅនឹងចំណង់ចំណូលចិត្តរបស់យើងដូច្នេះយើងត្រូវជ្រើសរើសសៀវភៅដែលយើងអានឲ្យបានត្រឹមត្រូវជៀសវាងកុំអានសៀវភៅណាដែលមិនតាក់ទងទៅនឹងបញ្ហាជីវិតរបស់យើងក្នុងដំណាក់កាលដំបូងនៃការអានសៀវភៅអ្នកគួរតែអានសៀវភៅតាក់ទងនឹងខ្សែជីវិតរបស់មនុស្សព្រោះធ្វើឲ្យអ្នកចង់អានបន្តភាគទៀតមូលហេតុទី 2 អត់ចេះជ្រើសរើសអ្នកនិពន្ធយោងតាមការសិក្សាសៀវភៅដែលធ្វើឲ្យយើងឆាប់ងងុយបំផុតគឺសៀវភៅទ្រឹស្ដីទស្សនវិទូជាដើមដូច្នេះបើអ្នកឆាប់ងងុយពេលអានសៀវភៅកុំជ្រើសរើសយកសៀវភៅរបស់អ្នកនិពន្ធដែលសរសេរសុទ្ធតែទស្សនវិទូច្រើនពេកអ្នកនិពន្ធដែលពូកែតែងតែដាក់សាច់រឿងដើម្បីពន្យល់អំពីទ្រឹស្ដីរបស់ខ្លួនហើយអ្នកនិពន្ធប្រភេទនេះតែងតែចាប់យកចិត្តមនុស្សឲ្យចូលចិត្តអានសៀវភៅរបស់ខ្លួនមូលហេតុទី
miền này thả ba nẹ mình chăng ở ngồi kênh nơi bên này ăn xịp hơi nẹ cua tại chia viên cả ăn xịp hơi bằng đá kênh bằng đá. Mùa là hát tì buồn, ăn xịp hơi nơi lại là ngực mình sơ miền bình lử. Mùa là hát mùi tiết đại thua ở nẹ ngồi ngồi nơi bên ăn xịp hơi cứ nẹ ăn xịp hơi nơi gần lại đại miền bình lử chỉ hát thua ở nẹ chọn kênh. Mùa là hát tì prám, nẹ kênh mình ban cực cực vì chỉ cả là ở đại dương kênh bàn cực cực rồi thua ở cuộc bàn đầm nà ca bàn là ở nơi bê dạng án dịp hời. Bạn ảnh bọn ý đã sẵn sàng trình vì hạ tâm bộ đủ lại. Bạn bây giờ mất dịp tìm trái để xa bê bì liên ảnh bọn bọn dương bàn mình chào tạ hai. Nên tì con đập hiệp này chỉ vượt xung kliệt ngay bì ả rõm rồi bọn lộn này niếng tại trầm ní sân. Sau này giá chụp nên nơi bê cả đòi tiền. Khi nạp bên ý vọt đầm mình สุพิษัตจุมปูมาเพยคอมาเพยปรำบุญกำลังกายเชียสกระไดอำนวดระบอมนุกำลอหายสะสเกยเชียเครื่องลมอ้อด้อมนุจัก